ខេជម្រាបសួរបងប្អូនថ្ងៃនេះខ្ញុំរំអារម្មណ៍បងប្អូនមក unboxing ជាមួយនឹងខ្ញុំតើនៅក្នុងនោះមានអ្វីខ្លះបន្ទាប់ពីយើងយកកត្រៃកាត់តាមមើលអូខេតាមមើលកត្រៃកាត់ហើយតើនៅក្នុងនោះមានអ្វីខ្លះកូនបើរបស់ខ្ញុំគេកំពុងតែបត់មួយហើយអាយ៉ាចេញមកហើយ1 2 3អូហូកំពុងបាញ់ទឹកក្នុងរមរបស់គេនោះកំពុងចង់បានកំពុងបាញ់ទឹកស្រាប់ហើយគេរំភើបគេផងអគេផងរំភើបយកតែមែនតើបន្ទាប់ពីរំភើបហើយគេក៏បានយកទៅលវិដោះខ្ចៅណាខ្ចៅនឹងសោយផងអីផងបណ្ដាអូបងប្អូនហើយការចំណន់ខ្ញុំក្មេងៗបានប៉ុណ្ណេះនឹងសុខសប្បាយតែចំណន់វាបានមានរបស់លេងអញ្ចឹងយើងយកអារម្មណ៍មួយហ្នឹងរួមអារម្មណ៍ថាការយើងពីក្មេងយើងអត់មានអីលេងអញ្ចឹងបើយើងពេលនេះយើងមានលុយយើងទិញឲ្យកូនលេងទៅពួកកាយជំនាន់យើងអត់បានលេងរបស់ល្អៗអញ្ចឹងទេអញ្ចឹងយើងមានលុយយើងទិញកូនលេងបន្តពីនេះហើយយើងក៏បានសាកមើលសាកកម្លាំងវាខ្លាំងខត់បាសាកនៅក្នុងបន្ទប់ទឹកតទៅសាកបន្ទប់ទឹកហើយមកសាកបាញ់នៅក្រៅបានខ្លាំងមានរត់អេមខ្លាំងបាញ់ទឹកមកលំអ